ម្មភាពគណៈកម្មការវិភយោគកំពុងតែកែនឹងផលិតបញ្ញាសាគុណក្រុមណាយេការងារយ៉ាងសកម្មណាគុណក្រុមមិនលេងណាសកម្មការងារដែរវិញវីដេអូវីដេអូឲ្យមើលវិញឃើញសកម្មដែរក្រុមកែសកម្មណាលោកគូញ៉ាសាមួយមុខនេះញ៉ាសាមួយមុខជូជូអស់គ្រូគ្រូ